ចិត្តថ្នោតចិត្តបានបានខ្វាច់ដល់ថ្នោតបានដែរដល់ផ្លែខ្វេះផ្លែហូបសិនឆាខ្វេះដាក់សឡហ្នឹងខ្វេះសាច់ចេញហើយហើយសល់អានេះចិត្តបានប៉ុណ្ណឹងណាថ្នោតមួយហ្នឹងថ្នោតមួយចិត្តបានប៉ុណ្ណឹងបាទខំទិញតែមួយខ្វេះតែប៉ុណ្ណឹងបាន3,2005អត់ទិញ3មកទិញថ្នោតអត់តែមួយតែយើងមិនដែរស្លហងជាបាត់អាហ្នឹងຕົកក្រៅកុំដាក់ចូលអានេះគេអាំទឹកហ្នឹងបងលីងគេនេះហ្នឹងបានញ៉ៃញ៉ៃសម្លកកោវាអញ្ចឹងI'm gonna go to the next one.
មកចាំណៅទេតាន់ឆ្អិនទេប្រាប់ណាណាតិចទៀតទៅហើយលចូលបោខាប់ម្ដងគេល្អខាប់បាញ់មកខាប់អខរៀងក៏ខំណោះនេះខាប់មែនតានេះតែតែហៅគេនេះសិនទៅណោះមកខ្លោចបាទអើយលើទី1ស្លោបានកកខាប់ហើយដល់ក្នុងចានហើយបងប្អូនយើងហើយប៉ិននេះ